សូមថ្វាយបង្គំព្រះសាមុនប្រសាបង្គំក្នុងជាគ្រូនៃមនុស្សសូមគុណដៃរនជួយថែមរាឲ្យបានសង្ខាតរៀងទៅนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្មើដោយជីវិតសពកាលសូមក្រាបថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំសម្ដេចព្រះអភិសិរីសុគន្ធាធិបតីជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះជាគណៈប្រធេរានុធេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមចម្រើនពរពុទ្ធបរិស័ទនៅក្នុងពុទ្ធសាសនមណ្ឌលជាទីស្រឡាញ់រាប់អាននៅក្នុងខណៈនេះនៅក្នុងកម្មវិធីព្រះពុទ្ធសាសនាខេមរៈជាតិដែលតែងតែចាក់ផ្សាយចេញទៅតាមរយៈទូរទស្សន៍ថោន Full HD TV ដែលបានផ្សាយចេញពីវត្តព្រះពុទ្ធឃោសាចារ្យចិនដំដែកសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញដើម្បីបម្រើដល់ពុទ្ធបរិស័ទនិងដើម្បីលើកស្ទួយដល់វិស័យព្រះពុទ្ធសាសនាបន្តអាយុកាលព្រះពុទ្ធសាសនាឲ្យរឹងរិតតែរុងរឿងនិងរីកចម្រើនជាពិសេសគោលបំណងដើម្បីឲ្យពុទ្ធបរិស័ទបានយល់ជ្រាបជ្រាបអំពីព្រះពុទ្ធសាសនារបស់ខ្មែរយើងហើយនឹងបញ្ជ្រាបនៅពុទ្ធិចំណេះដឹងនេះដល់យុវជនយុវនារីសិស្សានុសិស្សដែលជាទំពាំងស្នងរិស័យនៃព្រះរាជាណាចក្រកម្ពុជាយើងឲ្យមានគុណធម៌សិលធម៌និងសេចក្តីថ្លៃថ្នូរនៅក្នុងសង្គមជាតិតាមរយៈការស្ដាប់និងទេសនានៅក្នុងកម្មវិធីព្រះពុទ្ធសាសនាខេមរៈជាតិនេះដើម្បីជាគុណប្រយោជន៍ដើម្បីជាគោលនៅក្នុងទ្រឹស្ដីនៃព្រះពុទ្ធសាសនាខ្ញុំប្រកាសណាទូព្រះបង្គំខ្ញុំប្រកាសណានឹងលើកយកនៅសុតន្ត13ដកទីខនិកាយបឋមភាគសីលខណ្ឌវៈនៅក្នុងព្រហ្មជិលសូត្រទី1ដែលស្ថិតនៅក្នុងព្រះត្រៃបិដកភាគលេខ14ដើម្បីអាននិងធ្វើការបកស្រាយខ្លះៗទៅតាមចំណេះដឹងប្រកេននឹងជូនដល់ពុទ្ធបរិស័ទក្រន់នឹងបានទស្សនានិងស្ដាប់យកជាគតិដើម្បីជាចំណេះដឹងរបស់យើងក្នុងការគោរពព្រះពុទ្ធសាសនាផងក្នុងការអប់រំបន្ទុំចិត្តដើរតាមមាគ៌ានៃព្រះដ៏មានព្រះភិក្ខផងអង្គការលេខ1សូត្រនេះខ្ញុំបានស្ដាប់
មកយ៉ាងនេះថាសម័យមួយព្រះដ៏មានព្រះភិក្ខទ្រង់ពុទ្ធដំណើរទៅកាន់ផ្លូវឆ្ងាយក្នុងចន្លោះនៃក្រុងរាជក្រឹសនិងចន្លោះនៃនីឡន្តក្រាមជាមួយនឹងភិក្ខុសង្ឃច្រើនរូបចំនួន500រូបចំណែកខាងសុពិយបរិពីជុក៏បានដើរតាមផ្លូវឆ្ងាយក្នុងចន្លោះក្រុងរាជក្រឹសនិងចន្លោះនៃនីឡន្តក្រាមជាមួយនឹងព្រហ្មទត្តមាណពដែលជាកូនសិស្សដែរបានលើថាក្នុងផ្លូវឆ្ងាយនោះសុពិយបរិពីជុពោលទេសដៀលព្រះពុទ្ធពោលទេសដៀលព្រះធម៌ពោលទេសដៀលព្រះសង្ឃដោយអនេកបរិយាយហើយព្រហ្មទត្តមាណពដែលជាកូនសិស្សរបស់សុពិយបរិពីជុពោលសរសើរគុណព្រះពុទ្ធពោលសរសើរគុណព្រះធម៌ពោលសរសើរគុណព្រះសង្ឃដោយអនេកបរិយាយវិញណាគិតទៅពីរអ្នកហ្នឹងគឺមានទស្សនៈផ្ទុយគ្នាគ្រូគឺជាអ្នកទុញតបតេះដៀលរិះគន់នឹងព្រះពុទ្ធឯកូនសិស្សជាអ្នកជ្រះថ្លាពោលសរសើរគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃទៅវិញនេះគ្រូនិងសិស្សនិងពុទ្ធបរិស័ទយើងស្ដាប់ទៅយើងឲ្យបានយល់ថាទស្សនៈមនុស្សយើងគឺយ៉ាងដូចនេះឯងហេតុយ៉ាងនេះបរិពីជុទាំងពីរនាក់គឺអាចារ្យនិងកូនសិស្សនោះបានពោលពាក្យជាសឹកសត្រូវនឹងគ្នាដោយត្រង់ហើយដើរជាប់តាមក្រោយព្រះដ៏មានព្រះភិក្ខនិងភិក្ខុសង្ឃទៅលំដាប់នោះព្រះដ៏មានព្រះភិក្ខទ្រង់ចូលទៅគង់ក្នុងសំណាក់ក្នុងសួនមួយឈ្មោះអម្ពលទ្ធិកានៅអស់មួយរាត្រីជាមួយនឹងភិក្ខុសង្ឃឯសុពិយបរិពីជុក៏បានចូលទៅនៅក្នុងរាជដំណាក់ក្នុងសួនឈ្មោះអម្ពលទ្ធិកានៅអស់មួយរាត្រីនឹងព្រហ្មទត្តមាណពដែលជាកូនសិស្សដែរក្នុងរឿងនោះបានលើថាសុពិយបរិពីជុពោលទេសដៀលព្រះពុទ្ធពោលទេសដៀលព្រះធម៌ពោលទេសដៀលព្រះសង្ឃដោយអនេកបរិយាយឯព្រហ្មទត្តមាណពជាកូនសិស្សរបស់សុពិយបរិពីជុក៏ពោលសរសើរគុណព្រះពុទ្ធពោលសរសើរគុណព្រះធម៌ពោលសរសើរគុណព្រះសង្ឃដោយអនេកបរិយាយទៅវិញហេតុយ៉ាងនេះបានជាបរិពីជុទាំងពីររូបគឺអាចារ្យនិងកូនសិស្សនេះពោលពាក្យជាសឹកសត្រូវទៅរកគ្នានឹងគ្នាដោយត្រង់ដើរជាប់តាមពីក្រោយព្រះដ៏មានព្រះភិក្ខនិងភិក្ខុសង្ឃទៅក្នុងគ្រានោះឯងភិក្ខុសង្ឃច្រើនរូបក្រោកឡើងក្នុងបច្ចោសម័យនៃរាត្រីហើយអង្គុយប្រជុំគ្នាក្នុងទីសម្រាកប្រកាយបានផ្ដើមពាក្យស្ងើចសរសើរឡើងថាមនាលអវសោទាំងឡាយអស្ចារ្យណាស់តើណោមនាលអវសោទាំងឡាយហេតុនេះមិនធ្លាប់កើតបែរជាកើតឡើងបានព្រះមានព្រះភិក្ខអង្គនោះជាព្រះអរហន្តសម្មាសម្ពុទ្ធទ្រង់ជ្រាបទ្រង់ឃើញច្បាស់ទ្រង់ជ្រាបចំពោះនៅភាវៈនៃសត្វទាំងឡាយដែលមានអត្តជាស្រ័យផ្សេងគ្នាដោយពិតប្រាកដព្រោះថាសុពិយបរិពីជុនេះជាអ្នកពោលទេសដៀលព្រះពុទ្ធពោលទេសដៀលព្រះធម៌ពោលទេសដៀលព្រះសង្ឃដោយអនេកបរិយាយចំណែកព្រហ្មទត្តមាណពកូនសិស្សរបស់សុពិយបរិពីជុដែលជាពោលសរសើរគុណព្រះពុទ្ធពោលសរសើរគុណព្រះធម៌ពោលសរសើរគុណព្រះសង្ឃដោយអនេកបរិយាយទៅវិញព្រោះហេតុយ៉ាងនេះបានជាបរិពីជុទាំងពីរនាក់គឺអាចារ្យនិងកូនសិស្សនេះពោលពាក្យជាសឹកសត្រូវរកគ្នានឹងគ្នាដោយត្រង់ហើយដើរជាប់ពីក្រោយព្រះដ៏មានព្រះភិក្ខនិងភិក្ខុសង្ឃទៅក្នុងគ្រានោះឯងព្រះដ៏មានព្រះភិក្ខជ្រាបច្បាស់នៅពាក្យស្ងើចទាំងនេះចំពោះភិក្ខុទាំងនោះហើយទ្រង់យាងចូលទៅក្នុងរោងដែលភិក្ខុទាំងឡាយសម្រាកកាយលុះយាងទៅដល់ហើយទ្រង់គង់លើអាសនៈដែលគេរៀបចំថ្វាយលុះព្រះបិណ្ឌព្រះភិក្ខគង់ហើយក៏ទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមកអង្គុយប្រជុំគ្នាទាំងនេះនិយាយរឿងរ៉ាវដូចម្ដេចចុះពាក្យជាចន្លោះដូចម្ដេចដែលអ្នកទាំងឡាយមិនទាន់និយាយចប់ការព្រះមានព្រះភិក្ខទ្រង់សួរដូច្នោះហើយភិក្ខុទាំងនោះក៏បានក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខថាបបិទ្ធព្រះអង្គដ៏ចម្រើន
ការខ្ញុំព្រះអង្គទាំងឡាយក្រោកអំពីបច្ចោសម័យនៃរាត្រីហើយអង្គុយប្រជុំគ្នាក្នុងរោងសម្រាប់នេះបានផ្ដើមពាក្យស្ងើចសរសើរថាមនាលអវសោទាំងឡាយអស្ចារ្យណាស់តើណមនាលអវសោទាំងឡាយហេតុនេះមិនធ្លាប់កើតបែរជាកើតឡើងបានព្រះមានព្រះភិក្ខអង្គនោះជាអរហន្តសម្មាសម្ពុទ្ធទ្រង់ឃើញច្បាស់ទ្រង់ជ្រាបច្បាស់នៅភាវៈនៃសត្វទាំងឡាយដែលមានអធិស្រ័យផ្សេងគ្នាដោយពិតប្រាកដព្រោះថាសុពយៈបរិពាជុនេះពោលទេសដៀលព្រះពុទ្ធពោលទេសដៀលព្រះធម៌ពោលទេសដៀលព្រះសង្ឃដោយអនេកបរិយាយឯព្រហ្មទត្តមានុបជាកូនសិស្សរបស់សុពយៈបរិពាជុក៏ពោលសរសើរគុណព្រះពុទ្ធពោលសរសើរគុណព្រះធម៌ពោលសរសើរគុណព្រះសង្ឃដោយអនេកបរិយាយទៅវិញព្រោះហេតុយ៉ាងនេះបរិពាជុទាំងពីរនាក់គឺអាចារ្យនិងកូនសិស្សនោះពោលជាសឹកសត្រូវទៅរកគ្នានឹងគ្នាដោយត្រង់ហើយដើរជាប់តាមក្រោយនៃព្រះមានប្រភិក្ខនិងភិក្ខុសង្ឃទៅបពិតព្រះអង្គដ៏ចម្រើនពាក្យជាចន្លោះនេះឯងដែលខ្ញុំព្រះអង្គទាំងឡាយនិយាយមិនទាន់ចប់នៅឡើយទទួលព្រះដ៏មានប្រភិក្ខស្ដេចនិមន្តយាងដល់ទៅព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយបើពួកសត្វទាំងឡាយពោលទេសដៀលតថាគតក្តីពោលទេសដៀលពធក្តីពោលទេសដៀលប្រសង្ឃក្តីអ្នកទាំងឡាយមិនគួរធ្វើគំនុំមិនគួរធ្វើសេចក្តីមិនត្រេកអរមិនគួរធ្វើសេចក្តីអអន់ចិត្តចំពោះសត្វទាំងនោះឡើយនាលភិក្ខុទាំងឡាយទោះបីពួកសត្វដតីពោលទេសដៀលតថាគតក្តីពោលទេសដៀលពធក្តីពោលទេសដៀលប្រសង្ឃក្តីបើអ្នកទាំងឡាយក្រោតឬអអន់ចិត្តចំពោះសត្វទាំងនោះហើយមុខសេចក្តីអន្តរាយនៃគុណទាំងឡាយមានបឋមឈានជាដើមនឹងកើតមានប្រកបដល់អ្នកទាំងឡាយដោយសេចក្តីក្រោតខឹងនិងសេចក្តីអអន់ចិត្តនោះឯងនៅក្នុងន័យនេះពុទ្ធបរិស័ទទាំងឡាយបានស្ដាប់មកយើងឃើញថាសុពយៈបរិពាជុនិងព្រហ្មទត្តមានុបដែលជាលោកគ្រូនិងកូនសិស្សលោកគ្រូជាអ្នកពោលទេសដៀលព្រះពុទ្ធពធព្រះសង្ឃឯកូនសិស្សជាអ្នកសរសើរគុណព្រះពុទ្ធគុណពធគុណព្រះសង្ឃហើយជាហេតុធ្វើឲ្យភិក្ខុសង្ឃទាំងឡាយទាំងពងនឹងលោកបានពោលសរសើរស្ងើចថាមានរឿងហេតុអស្ចារ្យណាស់ហេតុអីបានជាគ្រូពោលផ្សេងឯសិស្សពោលផ្សេងយ៉ាងដូចនេះអញ្ចឹងនៅក្នុងនេះគឺមានកតិពីរកើតឡើងកតិទី1គឺកតិដែលគេទេសដៀលកតិទី2គឺកតិដែលគេពោលសរសើរអញ្ចឹងឯងបានជាព្រះដ៏មានព្រះភិក្ខបានពន្យល់ដល់ភិក្ខុទាំងឡាយឲ្យភិក្ខុទាំងឡាយជ្រាបច្បាស់ថាពេលណាដែលគេបន្ទោសប្រអាប់គេមិនជ្រះថ្លាគេពោលទេសដៀលយើងគុំត្រូវខឹងគេណាយើងមិនត្រូវអអន់សម្ព័ន្ធចិត្តនឹងគេទេកាលណាបើយើងអអន់បើយើងសម្ព័ន្ធចិត្តនឹងគេអានឹងគឺខូចគុណធម៌របស់យើងបឋមឈានដែលយើងបានសំហើយបានធ្វើហើយនឹងធ្លាក់បង់ចុះហើយក្នុងន័យនេះគឺមានអត្ថសេចក្តីល្អប្រសើរណាស់សម្រាប់មនុស្សជាតិរបស់យើងត្រូវទទួលយកនៅការសរសើរនៅការនិន្ទាយើងមិនមែនមានតែសរសើរតែមួយមុខទេគឺប្រកបជាមានការនិន្ទានឹងជាមួយផងដែរចឹងហើយយើងចេះទទួលយកទាំងពីរហើយទទួលយកទាំងពីរនេះមិនមែនទទួលខាងសរសើរទទួលត្រេកអរទៅហើយខាងបន្ទោសបង្អាប់ហ្នឹងក៏ខឹងសម្បាបន្ទោសតតាំងគ្នាបកើតទៅជាចំនួនអីនោះអត់ទេនៅក្នុងព្រះសាសនានេះព្រះបរមគ្រូជាអម្ចាស់នៃយើងបង្កើតនៅសន្តិភាពផ្លូវចិត្តឲ្យយើងចេះទទួលយករឿងពិតទាំងឡាយទាំងពងនៅក្នុងโลกយើងនេះគ្រាន់តែថាបើក្នុងន័យនេះមិនមែនបានន័យថាចុះបើគេបន្ទោសប្រអាប់យើងអត់ត្រូវរឿងសងយើងចេះតែទទួលយកដែរឬយ៉ាងម៉េចមិនមែនទេព្រះពុទ្ធក៏ទ្រង់មានព្រះតម្រាស់ត្រាស់ដែរថាបើគេបន្ទោសបង្អាប់យើងអត់ត្រូវរឿងយើងគ្រាន់តែប្រាប់គេវិញទៅថាហេតុភេទនឹងវាមិនមែនដូចនេះទេវាមិនពិតទេវាមិនត្រឹមត្រូវទេគឺយើងមានដំណោះស្រាយអញ្ចឹងដែរអ
chẳng nơi không thua vì nấy rồi bỏ phút chỉ ông mà chắc ao dương tầng ọc này chết từ tua gieo chết rốc đầm nọ sai này bánh hạ chỉ vật này đòi bất và cọt dạng đôi chân này ai từ sạch đây này bật trai bị đọ bắn to tiệt thả bè phút chỉ mà chắc trong miền bè đầm ra bắn to tiệt thả mình đi bị khẩu tầng lại tôi bay bộ sắt đợt tây pol tê điêu tật thả cột cái đây pol tê điêu bật thò cái đấy pol tê điêu bật sang cái đây bà nẹ tầng lại crowd rứ on chất chấm po sắt tầng nổ hởi nẹ tầng lại nâng ban đăng cho ba nơi sạch đây này bị rùa rứ bị cọ rồi bọc bộ sắt đợt tây rứ bộ bị khẩu crab bằng cốm tù thả bò bật bà on đo chấm rán nhom mình ai nâng đăng cho ba nơi sạch đây này bị nổ tê pre miềnประเภทตรงตรัสถามันนี่พิโคแต่งลายตัวใบปุสัตดดเตยโปลเตเดียลตถากดขดโปลเตเดียลปะทอขดโปลเตเดียลปะสังขดเนี่ยแต่งลายกอบใบคอดเปียเหมือนเป็ดนะดาวเปียเหมือนเป็ดเนี่ยแค่นี้ตอนนี้ตอนนั้นได้ยังดังทาพระสมมาสามปดแมนเอาเก็บโปลมูลปากกายใช้อัดเมียนนอสไลไอซอแมนเตจังก็ไหลน่ะได้เก็บโปลtới vì trong rừng mình pít ao bị khẩu sang ao dương nó chế prap tha tình nắng này anh mua một cách dương năng viên mình pít tê vì mình trai tê và mình miên đôi cho nào tê cái đấy cái nông này nó cứ là o dạng đôi cho này anh nè tầng lai có bay khót bịa mình pít đói bịa mình pít chấm post sát tầng nâu thà bịa ní mình pít đói hạt ní bịa ní mìnhประกอบ đói hạt ní ắt miên nông bộ dương môi vinh tiếtเปียนี้เราเหมือนเมียนขนมปุยืงเตมันเนี่ยพิเขาแต่งลายตัวใบปุสัตว์ดัดไตโปสสากุนตัดหากดกระไดโปสสากุนประทอกระไดโปสสากุนประสังกระไดเนี่ยแต่งลายมันกูเฟื่อเสกได้รีรีมันกูเฟื่อเศร้ามันเนาะมันกูเฟื่อเสกได้เปลือจัดจำพวกปุสัตว์แต่งหนูลายมันเนี่ยพิเขาแต่งลายตัวใบปุสัตว์ดัดไตโปสสากุนตัดหากดกระไดโปสสากุนประทอกระไดโปสสากุนประสังกระไดมันนี้ไปเขาแต่งลายบันเนี่ยแต่งลายเมียนจัดรีรีเมียนจัดตรีอ้อเปลือจัดจำพวกสัตว์แต่งดูหายสักใดอ่อนไรในกุนแต่งลายเมียนปฐมมาเชียนเจียดามหนึ่งการเมียนประกอบดอนเนี่ยแต่งลายปลุกสักใดตรีอ้อนเอาเองนี่คือฉบับนะพุทธบริษัทแต่งหลายจังโดยได้ยืงบานสตาร์บอกให้ขนมในนี่คือเจียเรื่องละอเจียกติดอละอมวยสำหรับเอายืงต่างออกเนี่ยเจตตัวยกกาสสารในการนันเตี้ยจังโดยกาสสารในจงขังกราวในการสตาร์บอกใบไม้นี้โป้ปีกาสสารยืงจรันแต่ผลิตขลุ่นเปได้เกสสารยืงเมาส์อาเพียบในโมตนะเพียบรมเจือรมจัวขนมจัดกระเอิดกระโตมนั่งการหลังการน้าใบยืงเมียนsạch đây trade o nâng ca kê sợ sao ai đang tới chẳng sợ sao nó thời gian slap bà nè thời gian bà chơi bà nè thành đang ai hái đây presama samput pra ông tromin pra đầm ra thà bà kê sợ sao dương cùng ao thì o nè ở cha na men tên nè nơi sạch đây sợ sao rồi bà kê nô anh nâng ai ca na bà dương cái tập bị thế o cái tập bị ri cái tập bị sao mà nó chỉ mũi nâng cao sao bao cái ta à lốp và chất ri kẹt để cao cro bao à vậy để cái trong cho bao cái trong ấy dương đang para chơi nơi đòi cá sao nâng đàiแต่ดังบ้านในขนมอัดในโถคือบางหายทาเบอร์ยืงเนี่ยปะเดบัดโถยืงตัวในเศร้ามันนอริริปัดทำมาเชียนในยืงปรังทั่วเอาเมียนกาเอาบรมสกอบนองเจ็ดvì tây chỉ ọt ngọt nếu là on đại thua là bao dương này năng ngày tận năng cứ miền sạch đây là on nè đôi chân này ban pre đầm miềnประเภทmiền pre đầm ra ban to tiệt thảมันเนี่ยพิเขาแต่งลายตัวใบปุสัตดไตโปสสากุลตัดหากดขดโปสสากุลประทอขดโปสสากุลประสังขดเนี่ยแต่งลายไตรประดัชญาเปียปัดตามเปียปัดจำพวกปุสัตแต่งโนธาเปียนี้ปัดดอยไฮนิเมนเปียนี้ประกอบดอยไฮนิเมนเปียนี้ไตเมียนขนมปุยืงเมนมวยวิ่งเตียดเปียนี้เราเมนเราบานขนมปุยืงเมน
nâng ạ không này nâng cứ là môn sẽ đạp bàn ở dương sắc xa dốc chia chấm này đằng bàn chẳng ca sọ sao rồi bọc kế dương con tự tiên một chụp tha sọ sao nâng về trầm tới nơi không bạ để bọt rồi bỏ dương nâng đai rồi ọt nâng ngày chẳng cả lại khác kê sọ sao dương chôn cá đức không luôn dương miền sót hay dương che tờ tu trade o từ đai nó nâng dương bà chạy hơi từ nâng ạ chẳng bàn là không này này ao dương che trade đi che bị cha là ná rốt đầm nọ sai chỉ vứt rồi bỏ dương đa từ tam plei rồi bỏ pre đầm miền và phi ở cá bành nhà này ai là ngày ông cá lệ pì Maniel phi khẩu tàng lại bột thôi chôn ca po so sa côn rồi bỏ tật hạ cốt tay so sa đòi côn nợ chiết ná côn nợ chiết nó bọc cọp côn nợ chiết nó miềnประมาณ tích miền ประมาณ đôi đá ban trầm tại sớ bẩn nọc mà nếu bị khẩu tăng lại bật thôi chôn cà po sọ sa côn rồi bỏ tật hạ cốt đòi côn là triệt ná côn là triệt nó miền ประมาณ tích miền ประมาณ đôi đá trầm tại sớ bẩn nọc ta đôi mặt đất ông ca lệch 7บทชนแต่งโปสสาธาประสมณะโกดอมและบองปานาติบาทบานให้ปานาติบาทนั้นคือองเซลตีมุ้ยคือการวิจาสำหรับสัตว์นั่นเองคือวิจาปานาติบาทบานให้เมียนบ่มน้องดักเจ้าให้เมียนเครื่องสตราดักเจ้าให้เมียนเสกใดขมาบาปดาวในเสกใดอนัตอาโซเมียนเสกใดอนุกรุดาวประยาวดอสอบสัตว์มันเนียพิเขาแต่งหลายปฐจนกาโปสสากุลตะทากุตแต่งโปโดยชนะก็เมียนถ้าสมณะโกดอมและบองในอัตเนียเตียนบานเฮยวิจาอัตเนียเตียนบานเฮยพระองค์กันยกแต่ระบบได้เกยเอาปรารถนาแต่ระบบได้เกยเอาเมียนอัตเพียบเจนเนะมันลุยเมียนสับเพียบดอสอาดมาเนียพิเขาต่างหลายปฐจนกาโปสสากุลตถาคตแต่งโปโดยชนะก็เมียนถ้าสมณะโกดอมและบ้องอะปรัมมาจาริยะให้เจเนะประพฤติในท่อดอประเสริฐประองจีเวียงอมปีอะปรัมมาจาริยะวิจาเมทนจีท่อระบะเนะสรับให้มาเนียพิเขาต่างหลายปฐจนกาโปสสาในก้นตถาคตแต่งโปโดยชนะก็เมียนนั่งในขนมองกาเล็กใบนี้ยังเคยทากาโปสสาเราบอกปฐจนนั่นคือมนุษย์มันนี่ไปชี้จนพุทธบริษัทโดยยืนกรุบคณีจังได้อดบานจำได้ดังอดบานสำรัจแม่อดบานสำรัจพอเชียอะไรอย่างบุคคลนั่นคือให้ปฐจนให้ปฐจนนั้นแต่งเคยเสกได้หล่อเราบอกเรียกดอกเมียนประเภทเรียกวรกายดอกสกุลสกุมเอริยาบดดอกหล่อปะไปปะอ่องได้ดักเนื้อปานาติบาเตเมียนเมตาจินนิอ่องได้ตือลิบเตรตรอาจังบานลุยบานกะบานตรบบานสมบัติไอเกเตคือปะอ่องคือเถอะกายแต่งอ้อนั่งเนนาโบเชียปะอ่องตะตัวได้โบเชียปะอ่องอัดตะตัวนั่งตือให้มวยเตียนนั่นคือปองบานเละบังในปรมาจารย์ยะคือโทเท่าเตียบโทเราบังเนี่ยสระนี่คือปองบานเละบังออกให้เด้แต่ออกนั่นคือchỉกาโปสซาเราบังปฐจนจังกาโปสซาต่างออกนั่นไงยังเปเลยกี่โปสซายังมาให้ยังเสียบแต่ยังก้าวจัดกลุ่มเรากลุ่มเปิกยอบยอเทอกับไอไอไปเจนยาการะมันหล่อไอจะดามอัดนั่งมันไตรเตจีให้ทัวเอายืงนั่งโคตรอันไรทอtừวิ่งจังบานจียืงไตรแต่พิจารณาท่าเอาไว้ได้ยืงเมียนนั่งกูดอลกาสสายเราบอกเกนั่งปิดแม่ได้หรืออดนั่งไงจังในขนมอัดในสิกได้ปัตไตรbị đọได้คนจะเหยียดโยมพุทธบริษัทยุวชนยุวเนรียืงบานตุสนานังสดับหมอกในขนมเป็นนี้นั้นบานดาวตรังองกาเล็กใบนั้นคือเมียนอัดเมียนสิกได้ดอเชียร์ปีโรปีซากูจะตีเชียร์ทลานะ
chẳng tê dương trâu tại lẹt bong pê lẹt bong vì lia tu sẵn na mơ tam để dạy cái chợ tu được tu ní đàm bay ở dương cao bành nhà đó hay chỉ bị xét dương bàn vô làm pi khâm xa thua bất thua mến cứ vật thể bay đọ năng ai nhau vậy cứ ọt miên ấy miên côn miên làm lai và sao vì sao chiêng chiêng vật thể bay đọ năng thế cứ bộ bốt đầy ca xót xa tay mà đong năng ngày chẳng dương trâu prang prang sắc xa năng mơ đập riêng sâu tầng o khné năng ở bàn trơn từ đàm bình xăm bành nhà khung khuôn dương tầng o khné bà dương thưa đôi chân này bán cho một thai dương nè can và bốt sa sana nâng là o chọc chuồn hai cho một thai dương chỉ nè bẩn to ở dụ ca này và bốt sa sana ở rừng rất tệ đi chậm rãi to từ tiệt hai cướp vót cướp aram dương sắt tầm biên bật thấy bay đọ miền ấy cướp vót cướp aram chẳng tế dương ao sờ lanh bật thì bay đọ ao sờ lanh ca mơ ca an nâng to từ tia tới này bật to bị dương ban đáp ban ấy chương hay đứng dương ở miền chặt mùi tới thấy bật thì bay đọ nâng cứ đo nơi chậm đây đăng đo luôn ai nâng chớn đó nè chẳng tê mình thử bằng người gần tay thế mình thử ao bật thì bay đọ nâng sòng ngom nơi tại không tu ấy nâng thế chẳng dương thử ban đáp ban ấy chẳng hay dương miền ca người ngào tới dương tự bạc mơ bạc an chẳng tới nâng dương nâng bàn chi chùm này đăng nâng này chi chùm này đăng to từ một tia ra nâng ạ nâng hai chân trong càng cao đi nâng chôn chia cầm nạp áo rung chất tịch tuổi môi đàm bày bầm pê ở hầm đo bột bò để sát ao miền ca dục chất tục đạ đàm bày thưa đầm nào chỉ vật từ tam plei rồi bỏ bè đầm miền bờ phe nâng cắt can tay chạp ruột này chạ tục tàng lai tàng pung cầm nạp ní cứ chia cầm nạp rồi bỏ bà sạ coi giật thôn cứ tròn lệch buồn cứ này dây ẩm pi chất triệt thông mình phở lúc cật thua tàng lai miền chất triệt thông rùm promote phát động ớt đom lời chất trong sao rư dùm on rư pronet xâm rạch đau chất trên nẹ cầm nót chôn na miền chất tô sạ cao hơi ất thơ là o lại a krọ pra cót tu nị dây sợi đầy trong ray chu chót tèng cài tèng mọt ọt miền cộ sol pro tai âm pơ a krọ nô anh đây tục rờ mền đành tam bục côn đôi con rọt tê tay tay vul vul tam cô men côn đại ô rọt tê đàn cô từ nà đàn con từ nâng cô tài vô đẳng cùng thuê pro he cô tại sắc xá thô á ao chê cùng ao chật ni nòm tứ ạ vị trì xôm ạ nụ mô tiện ni